ជំរាបសួរបងប្អូននេះគឺជាតម្លៃហាងចេញមាសនៅថ្ងៃទី5ខែ5ខែឧសភាយើងនឹងឆ្នាំ2023តើតើជាមួយតម្លៃហាងចេញមាសនៅថ្ងៃនេះគឺ$249នៅក្នុងមួយជីដែលតម្លៃទិញចូលបងប្អូនអាចទិញនៅក្នុងតម្លៃ$2030ក្នុងអោនហើយតម្លៃលក់គឺ$2050ឬក៏$2060នៅក្នុង1អោននេះជាតម្លៃហាងឆេងបងប្អូនដែលបច្ចុប្បន្នតម្លៃរបស់វាស្ថិតនៅក្នុង$249នៅក្នុងមួយជីបើយើងមើលនៅក្នុងថ្ងៃនេះគឺធ្លាក់ចុះតែបន្តិចទេគឺ$250នៅក្នុងមួយអោនតម្លឹងនោះគឺ$4491.56នៅក្នុងមួយតម្លឹងសម្រាប់របាយការណ៍ jobless claim ម្សិលមិញគឺវាល្អជាងការរំពឹងទុកបន្តិចគឺការទូទាយ 240k ប៉ុន្តែវាឡើងបាន 242k អ្វីដែលគេកំពុងតែរងចាំគឺរបាយការណ៍ពីរទៀតដែលសហរដ្ឋអាមេរិកនឹងចេញនៅក្នុងយប់នេះនៅម៉ោង19:30នាទីគឺរបាយការណ៍ employment rate និងរបាយការណ៍ non-farm payroll ឬក៏យើងហៅថារបាយការណ៍ប្រាក់ចំណូលដែលមិនរាប់បូកបញ្ចូលពីវិស័យកសិកម្មតែពិតមែនតើបងប្អូនវាស្ថិតនៅក្នុងតម្លៃ sideways ទេបើសិនរបាយការណ៍នឹងចេញមកវាល្អខ្លាំងតែយើងរំពឹងយើងនិយាយតាមត្រង់របាយការណ៍របស់សហរដ្ឋអាមេរិកនឹងបច្ចុប្បន្នហ្នឹងគឺវាល្អវាអត់មានអីអាក្រក់ទេជាបច្ច័យមួយដែលអ្នកវិនិយោគឬក៏សេវាទូមួយក៏ឲ្យប្រយ័ត្នតាក់ទងជាមួយនឹងតម្លៃមាសហេតុអីក៏ត្រូវប្រយ័ត្នគាត់បាននិយាយថាតាក់ទងជាមួយនឹងវិបត្តិធនាគារហ្នឹងវាអត់តាក់ទងជាមួយនឹងវិបត្តិសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកទេគាត់ថាដែលសហរដ្ឋអាមេរិកនៅមានពេលប្រហែលខែទេក្នុងការដោះស្រាយវិបត្តិរបស់ខ្លួនទៅលើបញ្ហាធនាគារទាំងអស់ហ្នឹងលោកពូវែលក៏បាននិយាយដែរថាវិបត្តិរបស់ធនាគារបច្ចុប្បន្នគឺអត់ទាន់អស់បំលាយរហូតដល់កើតជាវិបត្តិសេដ្ឋកិច្ចសហរដ្ឋអាមេរិកដូចគ្នាចំណុចទូទាយដែលគេប្រឈមគេថាសហរដ្ឋអាមេរិកនឹងចូលទៅក្នុងវិបត្តិនៅត្រីមាសទី3ដែលជាពេលដែលវេលាដែលធ្វើឲ្យយើងដឹងថាតម្លៃមាសវាឡើងដល់កម្រិតណាឬក៏ចុះកម្រិតណាប៉ុន្តែបច្ចុប្បន្នយើងឃើញថាតម្លៃមាសវាកើនឡើងដោយសារតែការភ័យខ្លាចនៃការដួលរលំនៃធនាគារយើងឃើញសហរដ្ឋអាមេរិកដូចយើងធ្វើព័ត៌មានកន្លងមករបស់គាត់ល្អទេហើយរឿងមួយទៀតថ្ងៃនេះបងប្អូនមានធនាគារពីរទៀតដែលនឹងប្រឈមមុខក្នុងរយៈពេល48ម៉ោងដួលរលំរយៈពេល48ម៉ោងបងប្អូននិយាយមិញអត់ច្បាស់ហើយយើងឃើញសហរដ្ឋយើងឃើញនៅតំបន់អឺរ៉ុបក៏បាននិយាយឲ្យមន្ត្រីរបស់តំបន់អឺរ៉ុបនៅធនាគារកណ្ដាលក៏បាននិយាយថាតំបន់អឺរ៉ុបនឹងមិនមានគោលការណ៍ក្នុងការបញ្ឈប់ដំឡើងអត្រាការប្រាក់នោះទេហើយយើងក៏លេចមើលមកបច្ចុប្បន្នវិញ Fed កំពុងតែព្យាយាមកាត់នៅការដំឡើងអត្រាការប្រាក់របស់ខ្លួនតោះយើងស្ដាប់And you really do see that pricing. Like Garfield said it yesterday, this is not so much doubting Jay Powell, but straight up telling him that he's wrong about the direction of the economy. Yes. Yeah, certainly the market's very persistent on this one. It's been fighting the Fed all year, and it's even more convinced now that it's right, it appears. It said there's a small probability, about 14%, that there'll be a June rate cut. By July, at one point yesterday, a 25 basis point rate cut was fully priced in. It ended the day about 60%, so that's still a high probability. And if you look towards the end of the year, the market is priced in 90 basis points of rate cuts. So at the end of the day, the market's saying, yes, I know, Jerome Powell, you're saying we're not going anywhere in terms of rate cuts. The market's saying I completely disagree with you, and one of them is because of this banking crisis. They'll certainly be looking at next week's lending survey, and if they see tightness in the lending survey, that's got them worried that the economy will go into contraction. Now, of course, the question is from the Fed, they'll say that there could be a recession. They have hinted at a potential mild recession, but the Fed, of course, has said that we're more concerned about inflation, and a recession doesn't necessarily mean inflation will come down. Obviously, there's a thing called stagflation. So, but the market's going, we don't care, you're going to cut if there's a recession. So they're both, the Fed and the market are at loggerheads. And you remember back to just earlier this year, they were at loggerheads over what the terminal rate would be, 5.1 or not. And the Fed obviously has won that battle. Whether it wins the next battle, obviously will be another thing. We're talking about the jobs report with Kathleen just earlier. What data points should bond markets be watching? Yeah, I think the key thing here is obviously the overall number is always key, but also the wage growth. If wage growth remains high, then it politically is supposed to come out 4.2%. If it remains high, it's very tough to warrant that inflation is going to come down to 2%. You need wage growth to come down. So that's really a key number. But again, the headline number will always be a factor as well. But as I said, as Kathleen's indicated, if it comes in line with estimates of about 180 or just over 180, they're still very solid. So at the moment, if the data does match forecasts, the Fed can say, look, we still have a tight labour market overall, and that doesn't warrant rate cutting. Of course, the market's going, well, with this banking stress, that may warrant rate cutting. So the market's certainly looking for the data to deteriorate very quickly for the Fed to spur rate cuts.
សាបចោជាមួយនឹងសេវិទូដែលគាត់ឲ្យប្រយ័ត្ននៅពីតម្លៃមាសបងប្អូនយើងអាចក៏គិតផងចំណុចដែលគាត់បាននិយាយទី1ប្រសិនបើ Fed អាចដោះស្រាយបញ្ហារឿងវិបត្តិធនាគារកើតឡើងមែនហើយអត្រាការប្រាក់ដែលនឹងទម្លាក់នៅក្នុងខែ6ហើយនឹងកាត់បន្ថយនៅក្នុងខែ7ហ្នឹងវាកើតឡើងណាហើយសេដ្ឋកិច្ចសហរដ្ឋអាមេរិកបានល្អយើងអាចឃើញថាមាសនឹងវិលមកក្នុងតម្លៃមួយប្រសើរតែបើសិនជាអត់ទេមាសនឹងផ្ទុះឡើងខ្លាំងតែម្ដងចំណុចហ្នឹងគឺយើងអាចគិតបានហើយងាកសម្រាប់ថ្ងៃហ្នឹងមកវិញបងប្អូនងាកថ្ងៃសម្រាប់ថ្ងៃនេះមាសអាចមានចលនាឡើងច្រើនជាងបើយើងមើលកម្លាំងទិញនិងកម្លាំងលក់វិញវាស្ថិតនៅក្នុង sideways ទេប៉ុន្តែបើយើងនិយាយពី rumor ហ្នឹងគឺធនាគារ2ដែលគេទូទាយថានឹងអាចដួលរលំណាដោយសារតែការដកប្រាក់ច្រើនមែនទែនមាន Western Alliance មួយហើយនឹងមួយទៀតដែលមានឈ្មោះថា PacWest ប៉ុន្តែវិបត្តិធនាគារនេះយើងឃើញថាជាទូទៅនៅពេលដែលធនាគារតូចៗទាំងអស់នោះរលំមានធនាគារធំតែងថ្លៃប្រសិនបើធនាគារទាំងអស់នោះមានកម្ចីលោតដែលជាតកតូចជាមួយនឹងអចលនទ្រព្យច្រើនដោយធនាគារ First Republic ដែលត្រូវបាន JP Morgan ដេញថ្លៃអញ្ចឹងបងប្អូនអញ្ចឹងនៅគ្នាដែលធនាគារពីរហ្នឹងបើសិនជាវាដួលរលំនឹងមានធនាគារផ្សេងទៀតដេញថ្លៃយកដោយសារតែការដួលរលំរបស់វាអត់តកតូចជាមួយនឹងរឿងចំណូលប្រមាណទេរឿងដែលពិបាកនោះគឺអត់មានសាច់ប្រាក់សរុបមកវិញបងប្អូនមើលថ្ងៃនេះធនាគារពីរហ្នឹងមានដំណឹងថាដួលរលំមែនណាមានឡើងថ្លៃតទៀតហើយមានឡើងថ្លៃតទៀតណាបងប្អូនតែបើសិនជាដូចខ្ញុំជំរាបអញ្ចឹងវាឡើងដោយ rumor វាអត់ទាន់ចេញជាលទ្ធផលមួយដែលសហរដ្ឋអាមេរិកដួលរលំទេហើយបើអមជាមួយនឹងរបាយការណ៍ non farm payroll និង data job employment data ហ្នឹងណាវាធ្លាក់ចុះទៀតមាសឡើងខ្លាំងយកតែម្ដងថ្ងៃនេះយើងចាំអ៊ុតមើលបងប្អូនគ្នាតើវានឹងប្រែប្រួលទៅចំណុចណាបាទសូមអរគុណសូមជម្រាបលា